ដែលតាក់ទងទៅនឹងស្ថានទូតកម្ពុជាប្រចាំនៅឯប្រទេសថៃបានប្រកាសថាស្ថានទូតកម្ពុជាក្រសួងកាងារនិងអាជ្ញាធរថៃកំពុងតែដោះស្រាយបញ្ហាឯកសាររបស់ពលករខ្មែរធ្វើការនៅប្រទេសថៃស្ថានទូតកម្ពុជាប្រចាំប្រទេសថៃនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017បានជូនដំណឹងឲ្យដឹងថារដ្ឋាភិបាលថៃបានកែសម្រួលព្រះរាជក្រឹត្យស្ដីពីការគ្រប់គ្រងការធ្វើការរបស់ពលករបរទេសឆ្នាំ2017គឺនៅក្នុងគោលបំណងបន្ថែមទម្ងន់ទោសទៅដល់នយោជកដែលបានប្រព្រឹត្តពលករបរទេសដែលពុំទាន់មានឯកសារស្របច្បាប់និងក្រុមហ៊ុនដែលនាំពលករបរទេសមកធ្វើការនៅក្នុងប្រទេសថៃដោយខុសច្បាប់ដោយយោងតាមសេចក្តីប្រកាសរបស់ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017បានដែលដឹងថាសូមបងប្អូនពលករកម្ពុជាទាំងអស់រសារភាពស្ងាត់ស្ងៀមព្រោះស្ថានឯកអគ្គរដ្ឋទូតព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសថៃនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកម្ពុជាកំពុងតែពិភាក្សាជាមួយអាជ្ញាធរមានសមត្ថកិច្ចថៃជួយសម្រួលកុំឲ្យមានការចុះត្រួតពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅក្នុងប្រទេសថៃស្ថានទូតកម្ពុជាប្រចាំប្រទេសថៃក៏បានបញ្ជាក់ថាពលករកម្ពុជាដែលមានបំណងចង់មកធ្វើការនៅប្រទេសថៃដើម្បីជៀសវាងការចាញ់បោកមេខ្យល់ដែលឆ្លៀតឱកាសបោកប្រាស់បងប្អូននៅក្នុងការរៀបចំឯកសារមកធ្វើការស្របច្បាប់សូមមេត្តាទំនាក់ទំនងទីភ្នាក់ងារជ្រើសរើសឯកជនកម្ពុជាដែលបានទទួលការអនុញ្ញាតពីក្រសួងការងារ